بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. بم إسلام تقه جتي سرلان ថ្ងៃនេះមេរៀនរបស់យើងដែលពាក់ព័ន្ធនឹងថ្ងៃយុម្អាត់ឬក៏ពាក់ព័ន្ធនឹងការសម្បះយ៉ាងយុម្អាត់យើងចូលដល់មេរៀននិយាយអំពីថាតើទង្វើណាខ្លះដែលត្រូវបានច្បាប់ហាមឃាត់ក្នុងពេលដែលការសម្បះយ៉ាងចាប់ផ្ដើមពោលគឺនៅពេលដែលខតីបចាប់ផ្ដើមឡើងដល់ member ហើយនឹងចាប់ផ្ដើមសូត្រខុតបាអ៊ូឡាម៉ាបានលើកឡើងថាប្រការដែលគេហាមឃាត់បំផុតនៅពេលវេលាចាប់ផ្ដើមនោះគឺការនិយាយស្ដីក្នុងពេលដែលខតីបកំពុងតែសូត្រខុតបាចំណុចនេះគឺចង់សំដៅទៅលើថាថ្ងៃយុម្អាត់គឺខុតបានេះគឺមានសារៈសំខាន់ណាស់ដោយដែលយើងបានរំលឹកគ្នានឹងមេរៀនមុនមកហើយចំពោះដែលខតីបកំពុងតែសូត្រខុតបានេះត្រូវបានច្បាប់តម្រូវឲ្យអ្នកដែលទៅចូលរួមសម្បះយ៉ាងនេះគឺយកចិត្តទុកដាក់ក្នុងការស្ដាប់ខតីបសូត្រខុតបាដោយសារនៅក្នុងខុតបានេះគឺជាការណែនាំនៅក្នុងខុតបានេះគឺបង្ហាញអំពីលក្ខណៈច្បាប់ហើយមួយសប្តាហ៍យើងបានជួបគ្នាម្ដងហើយរយៈពេលដែលសំខាន់នេះគឺមានចំនួនតិចណាស់ពេលខ្លះ10នាទី15នាទីឬក៏20នាទីមិនសូវជាលើសនោះប៉ុន្មានទេអញ្ចឹងកន្លែងនេះហើយដែលច្បាប់តម្រូវថាប្រសិនបើបុគ្គលណាឲ្យបំពេញនៅរយៈពេលនេះគឺបុគ្គលនោះត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់គឺហារ៉ាមហារ៉ាមក្នុងការនិយាយស្ដីដោយយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃវ៉ាសាឡាំដែលលោកបានមានប្រសាសន៍ថាមន្តកលឡាម៉ាយោមលយូម៉ាទីវលអ៊ីម៉ាមយ៉ះតុបហ្វហួកលហ៊ីម៉ាយ៉ះមីលអស្ហ្វារ៉ាជើងមានបញ្ជាក់នៅក្នុងហាឌីសនេះគឺមានបញ្ជាក់នៅក្នុងគីតាបអ៊ីម៉ាមអាហ្មាត់អខរយោអ៊ីម៉ាមអាហ្មាត់មានន័យថាបុគ្គលណាហើយដែលនិយាយគ្នាកំពុងនិយាយគ្នានៅថ្ងៃយុម្អាត់ហើយក្នុងពេលដែលខតីបកំពុងតែសូត្រខុតបាជាងបុគ្គលនេះប្រៀបបានដូចជាសត្វលីដែលពុនរែកពុនសុភៅឬក៏ឯកសារនៅលើខ្នងជាងនប៊ីចង់ប្រៀបធៀបថាគាត់អត់មានដឹងតម្លៃអត់បានតម្លៃអីសោះដែលថ្ងៃយុម្អាត់ដែលគាត់ទទួលត្រូវទទួលបាននោះប្រៀបបានដូចសត្វលាដែរនេះមានន័យថានៅនឹងអត់បានផលអីទាំងអស់តែម្ដងនេះគឺជាអ្វីដែលនប៊ីបានប្រៀបធៀបទៅថាកាលណាអ៊ីម៉ាមខតីបកំពុងតែសូត្រខុតបាគឺយើងនិយាយគ្នាគឺជាការមួយដែលធ្វើឲ្យខូចផលបុណ្យរបស់យើងដែលយើងប្រឹងប្រែងទៅសម្បះយ៉ាងយុម្អាត់ដូចគ្នាដែរយើងយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សសឡាមមួយទៀតដែលនប៊ីបានមានប្រសាសន៍ថា إذا قلت لصاحبك أنصت والإمام يخطب فقد لغوت أي تكلمت باللغو وهو الكلام باطل មានន័យថាប្រសាសន៍របស់នប៊ីមានន័យថាពេលណាហើយដែលអ្នកនិយាយទៅកាន់មិត្តភ័ក្តិរបស់អ្នកដែលជាប់គ្នានឹងគាត់និយាយថាអានសិតចូលអ្នកស្ងាត់ស្ងៀមហើយអ៊ីម៉ាំខតីបកំពុងតែសូត្រខុតបាណោះហ្វកតឡារ៉ូតណប៊ីថាណៃបានឡារ៉ូតម៉ាណឡារ៉ូតមានន័យថាគឺណៃបានប្រើភាសាពាក្យសម្ដីមួយដែលបាតិលដល់អល់ឡោះ
ដែលចាត់ទុកថាខុសហើយអញ្ចឹងគ្រាន់តែយើងហាមអ្នកចិត្តខាងរបស់យើងនឹងគួរជាប់គ្នាហ្នឹងថាកុំនិយាយគាត់ទីកុំសូនអាចយើងដែលហាមនេះក៏ខូចដែរក៏ខូចដែរគាត់ឡើងអត់ដែរដូចគ្នាដែរអ្នកខ្លះដែលយើងសង្កេតឃើញបងប្អូនយើងខ្លះទៅសម្រាប់យ៉ាងយំអាចខត់ទីបសូនខត់របស់គាត់ដឹងនៅពីសូនដែរគាត់អត់មានការអត់មានការយកចិត្តទុកដាក់ក្នុងការស្ដាប់ដោយអ្វីដែលនប៊ីបានណែនាំទេគាត់និយាយពីដើមរហូតដល់ខត់ទីបជាប់ម៉ោងប៉ុន្មានក៏គាត់ជាប់នេះក្នុងការនិយាយគ្នាដែរនេះគឺជាកំហុសដែលមិននាំឲ្យគាត់បានផលយំអាចទេជាងគាត់មកពីផ្ទះដើម្បីមកចូលរួមសម្បាញ់យ៉ាងជាបាននេះគឺចង់បានផលបុណ្យព្រោះវាជាកាតព្វកិច្ចប៉ុន្តែគាត់មកបំផ្លាញផលបុណ្យរបស់គាត់ដោយសារទង្វើដែលគាត់ធ្វើខុសតាមរយៈការនិយាយស្ដីតាមរយៈអ្នកខ្លះរហូតដល់បន្លែងនេះទៀតអ្នកខ្លះខត់ទីនៅក្នុងមសិទ្ធខត់ទីកំពុងតែសូត្រខត់ទៅគាត់នៅខាងក្រៅមសិទ្ធក្រៅបាំងសាច់មសិទ្ធនេះនិយាយនេះរហូតខត់ទីលើកសំឡេងកាន់តែខ្លាំងក៏សំឡេងពួកគាត់នឹងក៏កាន់តែខ្លាំងដែរធ្វើយ៉ាងម៉េចឲ្យលុបសំឡេងមីក្រូរបស់ខត់ទីកំពុងនិយាយនេះដល់ពេលខត់ទីជាប់ក៏ជាប់កប់ក៏គាត់ពួកគាត់នឹងជាប់សាច់រឿងទុនយ៉ាវរបស់គាត់ផងដែរចឹងនេះគឺជាការខូចផលបុណ្យរបស់គាត់ហើយដែលមួយសប្តាហ៍យើងមានតែពេលរយៈពេលបន្តិចតែប៉ុណ្្នឹងឯងសម្រាប់ជួបជុំគ្នាហើយសម្រាប់ផ្ដល់ណាសិហាត់គ្នាតាមរយៈគុណបុណ្យក៏ប៉ុន្តែក្នុងពេលនោះគឺជាពេលវេលាដែលបងប្អូនយើងមួយចំនួនធ្វើប្រហែសណាគាត់ភ្លេចគិតឬក៏គាត់មិនបានស្វែងយល់អំពីច្បាប់ចឹងច្បាប់គឺហាមក្នុងការនិយាយទោះបីជាយើងថាយើងមិនស្ដាប់ក៏ដោយឧទាហរណ៍ចឹងបើតែយើងក៏រំខានដល់ដីបើថាយ៉ាងហើយណាក៏អង្គុយស្ងៀមបើយ៉ាងហើយណាក៏ដេកបើដេកធ្វើម៉េចក៏ដោយកុំឲ្យប៉ះពាល់នឹងការខូចដូចសម្បះយ៉ាងអានឹងក៏គាត់ងើបពេលដែលគេចាប់ដើមសម្បះយ៉ាងយំអាចគាត់ចាប់ដើមឡើងមកក៏គាត់អត់មានផលប៉ះពាល់បើដែរប៉ុន្តែគាត់ខាតនៅក្នុងការដែលគាត់មិនបានស្ដាប់ខុនរបស់ទទួលបានផលបុណ្យឬក៏ទទួលបានហុគមផ្សេងផ្សេងដែលគាត់ទីបានលើកឡើងនៅរៀងរាល់ខុនរបស់រៀងរាល់ថ្ងៃយំអាចនេះឯងចឹងនេះគឺជាកាហានជាការហាមឃាត់នៅក្នុងថ្ងៃយមអាចជាពិសេសក្នុងពេលដែលកំពុងសម្បិយ៉ាងយមអាចទី2អ៊ូឡាម៉ាបានលើកឡើងផងដែរហើយនៅពេលយើងក៏ហាមនោះគឺហារ៉ាំក្នុងពេលដែលខតិបកំពុងតែចាប់ដើមសុរកំបះមានន័យថាសម្បិយ៉ាងចាប់ដើមហើយនោះគឺយើងដើររំលងមនុស្សរំលងកមនុស្សដើម្បីទៅសោះមុខឬក៏ដើម្បីចង់បានទៅសោះមុខក្នុងពេលដែលសោះនោះគឺមានពេញជួហើយយើងងេកគេយើងរំលងកកគេទៅខាងមុខនេះអានឹងក៏បានត្រូវបានច្បាប់ចាត់ទុកថាជាបកាមួយហារ៉ាំក្នុងពេលដែលខត់ទីបកំពុងតែសូត្រខត់របស់នេះគឺមិនអាចធ្វើដូចនេះបានទេចឹងកាលណាយើងទៅក្រោយយើងគួយក្រោយចឹងបាននៅក្នុងការណែនាំអំពីសុជីវធម៌ក្នុងការអាដាប់សម្រាប់សម្បិយ៉ាងបរិយាមអះដែលក្នុងនោះសម្បិយ៉ាងយំអាចក៏ជាសម្បិយ៉ាងបរិយាមអះដែរនោះគឺទៀមទីឲ្យអ្នកដែលទៅមុនគឺទៅចូលទៅសោះខាងមុខពេញសោះខាងមុខបន្តមកក្រោយមួយពេញមកដល់តែយើងទម្លាប់របស់យើងដែលកំហុសរបស់យើងនេះពេលដែលយើងទៅសម្បិយ៉ាងយំអាចក្តីសម្បិយ៉ាងបរិយាមអះដែរគឺអង្គុយខាងនេះមួយខាងនេះមួយពេញមួយសិតទាំងអស់ប៉ុន្តែមនុស្សបើគិតទៅតែប្រមាណសោះទេបើសិននេះសុខជួបើសិនយើងអង្គុយបានជួពេញលេងដល់តែអញ្ចឹងអ្នកដែលមកក្រោយនោះគ្នាឃើញបន្លោះនៅខាងមុខនោះលំបាកក្នុងការឆ្លងទៅក្នុងការឆ្លងទៅនេះហើយគឺជាបញ្ហាតាមពិតអ្នកដែលទៅដល់មុនទៅសោះទី1គឺល្អសោះបន្តមកពួកអ្នកបង្ហាញប្រាប់ថាវាជារបៀបរបបនៃការសម្បិយ៉ាងគឺរៀបឲ្យមានរបៀបរបបនេះឯងព្រោះសាសនាអ៊ីស្លាមជាសាសនាដែលពោពេញទៅដោយរបៀបរបបมันអាចថាការធ្វើអ៊ីបាដាតមួយរប៉េះរប៉ះតាមតការនឹកឃើញអត់ទេនេះអត់ទេអញ្ចឹងសូមពិនិត្យពិចារណាអំពីរបៀបរបបនៃការសម្បិយ៉ាងបរិយាមអះគឺយើងត្រូវបំពេញសោះទី1មុនបន្តមកបើសោះទី1ពេញយើងថយមកសោះបន្តមកដើម្បីកុំឲ្យអ្នកក្រោយគឺគាត់ទៅរំខានយើងដល់ការដើររំលងកកប្រហែលអ្នកណាដើរទៅប៉ះនេះប៉ះនោះអន់ចិត្តគ្នាខឹងគ្នាក៏មានដែរព្រោះធម្មតាគ្នាចង់ទៅមុខ
អញ្ចឹងសម្រាប់អ្នកដែលដើររំលងគេនេះគឺត្រូវបានច្បាប់ហាមឃាត់អញ្ចឹងយើងដល់ត្រឹមណាយើងឈប់ត្រឹមហ្នឹងទៅតល់ត្រឹមណាគឺប៉ុណ្្នឹងចាស់ទោះបីជានិយាយឃើញហ្នឹងគួរតែដល់ខាងមុខដូចបានប៉ះផលល្អប៉ុន្តែដោយសារយើងកាលណាយើងទៅយើងអាចដើរប៉ះទៅលើអ្នកដែលគាត់ទៅមុនគឺគាត់បានធ្វើខុសនៅក្នុងរបៀបរបបនៃការអង្គុយរងចាំសម្ភារយ៉ាងបរិយាបន្ននេះចឹងហើយបានជានប៊ីនៅពេលដែលលោកឡើងសូត្រខុតរបស់នេះគឺនប៊ីបានឃើញបរោះម្នាក់គាត់មកយឺតជាងគេហើយគាត់ចេះតែដើរទៅរំលងគេរំលងនប៊ីថាអង្គុយចុះអ៊ីជីលីសហ្វាកតអាសៃតានប៊ីថាចូលអ្នកអង្គុយចុះព្រោះណែបានរំខានដល់គេហើយក៏ធម្មតាដោយដែលហាទេខាងដើមបញ្ជាក់ប្រាប់ថាពេលដែលគាត់ទីបកំពុងសូត្រខុតរបស់ទៀមទាឲ្យអ្នកសម្ភារយ៉ាងស្ដាប់ការសូត្រខុតរបស់ចុះបើគាត់នឹងអ្នកដែលទៅក្រោយគេទៅវេកហើយឬក៏ទៅរំលងកកគេទៅអញ្ចឹងធ្វើឲ្យអ្នកហ្នឹងគឺរំខានដល់គេហើយអញ្ចឹងបាននិយាយថាឲ្យអង្គុយចុះអង្គុយកន្លែងណាដែលយើងទៅដល់អង្គុយកន្លែងហ្នឹងទៅកុំរំខានគេទៀតអីនេះគឺជាការហាមអំពីការរំខានដល់អ្នកដែលអ្នកមូស្លីមអ្នកមូសូលីអ្នកសម្ភារយ៉ាងហ្នឹងការធ្វើបុកទុកមើលនឹងដល់គាត់ធ្វើឲ្យគាត់បែកអារម្មណ៍របស់គាត់ក៏ត្រូវបានច្បាប់ហាមនឹងឯងចំណុចមួយទៀតដែលប៉ុន្តែឧលាម៉ាបានលើកឡើងនៅឯកសារនេះបង្ហាញប្រាប់ថាបើក្នុងករណីអ៊ីម៉ាំមានអ្នកសូត្រខុតវ៉ាអត់តន់ដល់ម៉ោងគាត់មករៀងយឺតគេអញ្ចឹងគាត់អាចម៉ាស៊ីនរបស់យើងទម្លាប់របស់យើងថាมันមានទ្វារខាងមុខចំណីសម្រាប់អ៊ីម៉ាំចូលទេអញ្ចឹងគាត់ចូលពីក្រោយដូចគ្នាដល់អញ្ចឹងគាត់អាចដើរទៅអញ្ចឹងគាត់សុំវេកសុំអីតិចតួចអានឹងមិនត្រូវបានច្បាប់ហាមទេព្រោះសម្រាប់យ៉ាងមិនតន់ចាប់ដើមឬក៏ខុតវ៉ាមិនតន់ចាប់ដើមទេដូចគ្នាដែរក្នុងការដែលបុគ្គលខ្លះគឺគាត់ឃើញសិស្សខាងមុខគឺពេញហើយក៏ប៉ុន្តែគាត់ចង់ទៅបិជ្រៀតភាសាមួយថាបិជ្រៀតដើម្បីគាត់ចង់បានផលដែរនោះគាត់ញែកគេទៅដល់ដែរនោះញែកមនុស្សដែលកំពុងតែអង្គុយហើយញែកជាពីរហើយគាត់អង្គុយកដាលអានឹងក៏ជាកំហុសដែរឬអ្នកខ្លះទៀតអត់ទេសុំទាំងអ្នកឯងរំដើតអង្គលទៅមុខតិចទៅក្នុងពេលដែលមុខពេញហើយដើម្បីគាត់យកបន្លោះនឹងអង្គុយអានឹងក៏អត់ត្រូវដែរសាសនាអ៊ីស្លាមផលឲ្យធ្វើដូចនេះទេអញ្ចឹងមានន័យថាបើសិនជាមានបន្លោះអัลฮัมดุลิลลาห์យើងអង្គុយទៅតែបើអត់ទេកុំទៅញែកគេដើម្បីយើងរកកន្លែងរបស់យើងអង្គុយណាអង្គុយអត់ត្រូវទេព្រោះនបីយើងមូហាំម៉ាត់សាឡាមបានបញ្ជាក់នៅក្នុងហាឌីសថាម៉ានីកតាសាឡាយោមលជុំអាទីស៊ុមរ៉ាហាហ្វាលាំយូហ្វារិកបៃណលអ៊ីស្នៃនីហ្វាសលឡាម៉ាគូទីបាលាហូហ្គូហ្វរឡាហូម៉ាបៃណហូវបៃណលជុំអាទីលអូខរ៉ានបីថាបុគ្គលណាហើយដែលបានមុជទឹកសម្អាតខ្លួននៅថ្ងៃជុំអាទីបន្ទាប់ពីមួយទឹកសម្អាតខ្លួនហើយតបតែងខ្លួនហើយបន្ទាប់មកគាត់ចេញដំណើរទៅសម្បិះយ៉ាងពេលដែលគាត់ទៅដល់ម៉ាស៊ីននេះគាត់មិនបានញែកមនុស្សអ្នកដែលអង្គុយហើយនឹងគាត់មិនបានញែកគេដើម្បីគាត់អង្គុយកដាលនោះទេបើគាត់អាចបានធ្វើចឹងទេមានតែគាត់ធ្វើទៅតាមច្បាប់ដែលអល់ឡោះបានកំណត់មករ៉ាសូលបានកំណត់មកបន្ទាប់មកហ្វាសាឡាមាគូទីបាលាហូបន្ទាប់មកគាត់សម្បិះយ៉ាងស៊ូណាត់ខ្លួនបែបអីទៅមុនដែលសម្បិះយ៉ាងយកបានមកដល់ហើយវាសិតទៅសម្បិះយ៉ាងដែលមានច្បាប់ប្រើនោះចឹងនប៊ីបានបន្តថាអល់ឡោះនឹងមកអំពូនឲ្យបុគ្គលប្រភេទនេះចន្លោះពីជំអាត់មួយទៅជំអាត់មួយទៀតអញ្ចឹងមានន័យថាគាត់ធ្វើនឹងគឺត្រូវអញ្ចឹងការដែលយើងទៅញែកគេដើម្បីឲ្យចេញពីកន្លែងដើម្បីគាត់ចូលទៅសម្ភារយ៉ាងកន្លែងនោះអានោះមិនមែនជាការមួយត្រូវទេបើមិនដូច្នេះទេច្បាប់មិនហាមទេអញ្ចឹងមានន័យថាការដែលច្បាប់ហាមនេះគឺដោយសារគាត់ទៅញែកគេហើយទៅអង្គុយកន្លែងនោះនៅថ្ងៃជំអាត់ដើម្បីគាត់សម្ភារយ៉ាងឬក៏ចង់បានហ្នឹងគាត់បានទៅសោះគៀកអានេះគឺមិនបានត្រូវបានច្បាប់ប្រើទេពុំអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់យើងសង្កេតឃើញថាអល់ឡោះស៊ូវានតាជាម្ចាស់បានដាក់របៀបរបបនៃការសម្រេចយ៉ាងបរិយមអះគឺមានភាពស្មើគ្នាបើសិនជាយើងពិនិត្យដល់នេះហើយគឺជាភាពយុត្តិធម៌ចាប់ផ្ដើម
ឬក៏ភាពស្មើគ្នាគឺចាប់ផ្ដើមពីក្នុងមសិទ្ធដែលជាមេរៀនសំខាន់បើសិនជាយើងអត់បណិតមើលទេអញ្ចឹងមានន័យថានប៊ីមិនបានរំលឹកថាងអ្នកធំអ្នកទូចគឺអ្នកកាលណាអ្នកធំមកមានអ្នកមានបុណ្យស័កមកគឺត្រូវតែដើរកាត់គេអត់ទេស្មើភាពគ្នាបុគ្គលណាក៏ដោយប្រសិនបើអ្នកមិនទាន់សុខទី1ទេអ្នកនៅសុខក្រោយដាច់ខាតមិនត្រូវរំលងគេទៅដើម្បីសុខទី1ទេកន្លែងនេះគឺមិនមែនជាកន្លែងមួយដែលអ៊ីស្លាមបានប្រើទេអញ្ចឹងមានន័យថាភាពស្មើគ្នានេះយើងសង្កេតមើលនៅក្នុងច្បាប់គឺចាប់ផ្ដើមពីផ្ទះរបស់អល់ឡោះហ៊ូស៊ុបហានតាឡាទីឯងទោះបីជាបុគ្គលនោះគាត់ក្មេងប៉ុន្តែគាត់ដល់អាយុសម្បះយ៉ាងឬក៏គាត់ទៅចូលរួមសម្បះយ៉ាងតែគាត់អត់មានតួនាទីអីធំទេអញ្ចឹងបើគាត់ទៅដល់សុខទី1ដែលគាត់ទៅដល់មុនមកមកគាត់អញ្ចឹងដាច់ខាតមិនមែនហ្នឹងខ្ញុំមានតួនាទីឋានៈសាសខ្ញុំខ្ពស់មានតួនាទីនេះមានតួនាទីទៅដល់ដេញឯចេញដើម្បីខ្ញុំអុយអត់បានទេច្បាប់សាសនាអ៊ីស្លាមនេះគឺជាភាពយុត្តិធម៌បំផុតយើងសង្កេតមើលអញ្ចឹងអល់ឡោះជាម្ចាស់ពិតជាម្ចាស់ដ៏មហាសានយុត្តិធម៌អល់ឡោះដាក់ឲ្យតម្លៃសម្រាប់អ្នកដែលប្រតិបត្តិចំពោះអល់ឡោះជាម្ចាស់គឺមិនតាមតួនាទីឋានៈសាសទេតែយើងគួររំលឹកគ្នាថងដែរថាពេលខ្លះយើងអ៊ីស្ទីរ៉មមានតែយើងយកចិត្តទៅដាក់នឹងមនុស្សនោះហួសពេកធម្មតាអ្នកមានតួនាទីអ្នកមានមុខមានមាត់ហ្នឹងគឺលើកតម្កើងគាត់ហើយដោយសារគាត់ជាអ្នកដែលមានមុខមានមាត់ទៅជាអ្នកដែលមានតួនាទីការពារសាសនាអ៊ីស្លាមប៉ុន្តែយើងត្រូវមើលឲ្យវាល្មមមកសំរុំដែលមនុស្សទទួលយកបានព្រោះពេលខ្លះគ្នាពេញទៅអស់ទៅហើយហើយគាត់មកក្រោយអញ្ចឹងគាត់ជ្រើសរើសយកតាមអ្វីដែលអល់ឡោះដែលនប៊ីបានណែនាំទៅសោះដល់ឡើយណាយើងអង្គុយឡើយហ្នឹងទៅបានប៉ះឡើដូចគ្នាបើយើងនិយាយពុទ្ធដាសាយពេលវេលារបស់យើងឬក៏ដាសាយយើងជាប់រវល់ការងារផ្សេងយើងមកដល់វាយឺតប៉ុណ្្នឹងកុំដើម្បីបនស័កឬក៏ដើម្បីទូនាទីថាបើសិនជាគ្មានកន្លែងខាងមុខនេះខ្ញុំមិនសម្បះយ៉ាងទេអានេះគឺមិនមែនជាកំណត់មួយល្អទេហើយធ្វើឲ្យអ្នកដែលនៅខាងក្រោមគ្នាលំបាកក្នុងការរៀបចំជួនកាលគាត់មកយឺតអញ្ចឹងវាត្រូវដេញគេឬក៏ញែកគេចេញដើម្បីឲ្យបានបុគ្គលម្នាក់ឬក៏ពីរនាក់ដែលមានទូនាទីខ្ពងខ្ពស់ធ្វើរបៀបនេះគឺមិនមែនជាការមួយសំរុំទេដល់ពួកវាខុសពីអ្វីដែលនប៊ីយើងមហាម៉ាសសឡាមលោកបានណែនាំចេះយើងធ្វើទៅតាមកម្រិតដែលច្បាប់សាសនាអ៊ីស្លាមណែនាំហើយបុគ្គលនោះដែរដែលទោះបីជាគាត់មានតួនាទីគាត់ត្រូវដឹងថានេះជាច្បាប់នេះជាសិទ្ធិស្មើគ្នាព្រោះអល់ឡោះជាម្ចាស់ចូលមកសិទ្ធិអល់ឡោះជាម្ចាស់មិនបានឲ្យតម្លៃឬក៏ឲ្យបន្ទុកទៅលើបុគ្គលម្នាក់ម្នាក់ទៅតាមតួនាទីតាមបុណ្យស័កឬក៏តាមវណ្ណៈរបស់ខ្លួនដែលខ្លួនជាអ្នកមានបានជាជនជាក្រុមអភិជនឬជាអភិជនដែលជាអ្នកមានបានអត់ទេគឺស្មើភាពគ្នាអញ្ចឹងកន្លែងនេះដើម្បីឲ្យសម្បេះយ៉ាងយំអាចក្តីសម្បេះយ៉ាងប្រយមអាចក្តីស្របទៅតាមអ្វីដែលច្បាប់បានបង្ហាញគឺអ្នកដែលទៅទី1គឺត្រូវបំពេញសោះទី1ទៅបន្ទាប់មកគឺសោះបន្តរហូតមកដល់ត្រឹមណាដែលយើងចាប់ដើមសម្បេះយ៉ាងអ្នកមកក្រោយគឺមានកន្លែងឈរឲ្យស្រេចចឹងនេះគឺជាអ្វីដែលច្បាប់យ៉ាងបានកំណត់មកហើយយើងឃើញនូវភាពដែលអស្ចារ្យបំផុតនៃស្លាមបានផ្ដើមចេញពីផ្ទះរបស់អល់ឡោះនេះហើយគឺឲ្យមនុស្សចេះស្គាល់អំពីតម្លៃនៃការធ្វើអ៊ីបាដាតត្រូវប្រញាប់បញ្ញាល់ប្រសិនបើចង់បានសុខទី1ហើយប្រសិនបើយើងមានរវល់ការងារដល់ត្រឹមណាយើងសម្រេចនោះអាល់ហាំឌុលឡាណេះជៀសវាងការដើរឆ្លងកាត់ទៅវិញទៅមកដែលជារូបភាពមួយមិនល្អដែលជាពិសេសក្នុងពេលដែលខុតបាឬក៏ខាទីបកំពុងតែសុខខុតបានេះឯងهذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته